គម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ទាំង38ខ្សែនិងផ្លាស់ប្តូរនគររូបនីយកម្មក្នុងក្រុងសៀមរាបហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ទាំង38ខ្សែនេះនឹងត្រូវសាងសង់ឡើងដោយអង្គភាពចំនួន6បែងចែកជាកំណាត់កំណាត់ប្រកបដោយភាពបត់បែននិងច្នៃប្រឌិតខ្ពស់ចាក់បេតុងកៅស៊ូសមស្របតាមទំហំចរាចរណ៍និងការដឹកទំនិញធ្ងន់ឬស្រាលដោយផ្ដោតសំខាន់លើគុណភាពប្រសិទ្ធភាពនិងការបញ្ចប់គម្រោងឲ្យទាន់ពេលវេលាទៅតាមការគ្រោងទុកលោកទេសរដ្ឋមន្ត្រីស៊ុនចិនថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅក្នុងកិច្ចប្រជុំពិភាក្សាលើការងារស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅក្នុងក្រុងសៀមរាបខេត្តសៀមរាបនៅថ្ងៃទី28ខែតុលាឆ្នាំ2020ដោយមានការចូលរួមពីសំណាក់មន្ត្រីជាន់ខ្ពស់មន្ត្រីបច្ចេកទេសក្រមអវ័នក្រសួងនិងភាគីពាក់ព័ន្ធផងដែរលោកបន្តថាដើម្បីទទួលបានផ្លូវមានគុណភាពស្របតាមស្តង់ដារបច្ចេកទេសនិងបញ្ចប់គម្រោងតាមការគ្រោងទុកភាគីពាក់ព័ន្ធទាំងអស់ទាំងរដ្ឋក៏ដូចជាផ្នែកឯកជនក្តីត្រូវសហការគ្នាឲ្យបានជិតស្និទ្ធក្នុងទិសដៅតែមួយលោកបន្តទៀតថាយើងសាងសង់ផ្លូវឲ្យមានប្រសិទ្ធភាពនិងគុណភាពរឹងមាំនិងបញ្ចប់គម្រោងតាមផែនការដោយប្រើប្រាស់សម្ភារៈមានស្តង់ដារនិងមានការផ្គត់ផ្គង់សម្ភារៈបានទាន់តម្រូវការផងដែរលោកស៊ុនចន្ទថុលបញ្ជាក់ទៀតថាប្រសិនបើអង្គភាពសាងសង់ណាមួយត្រូវបានរកឃើញថាហេដ្ឋារចនាសម្ព័ន្ធសំណង់របស់ខ្លួនមិនបានអនុវត្តត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសឬសៀវភៅបន្ទុកអង្គភាពនោះនឹងមិនទទួលបានការទូទាត់ប្រាក់ជាដាច់ខាតគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ទាំង38ខ្សែនេះក្រុមសម្ពោធបើកការដ្ឋានសាងសង់នៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះក្រោមអធិបតីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគម្រោងនឹងប្រើប្រាស់ថវិកាសន្សំរបស់រដ្ឋចំនួន150,000,000អាមេរិកបើតាមលោកស៊ុនចិនថុលកិច្ចប្រជុំពិភាក្សាលើការងារស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ក្នុងក្រុងសៀមរាបខេត្តសៀមរាបធ្វើឡើងដើម្បីពិភាក្សាឲ្យបានយល់កាន់តែច្បាស់អំពីតម្រូវការគោលជំហរនិងគោលការណ៍នៃការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ឲ្យមានគុណភាពរឹងមាំក៏ដូចជានីតិវិធីនៃការផ្គត់ផ្គង់ការទូទាត់ថ្លៃសម្ភារៈនិងការជ្រើសរើសសម្ភារៈសាងសង់ប្រកបដោយស្តង់ដារតាមអនុសាសន៍ណែនាំរបស់សម្ដេចពិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់